បងប្អូនដំឡូងនោមគឺជាសរីរាង្គដ៏សំខាន់មួយដែលទទួលខុសត្រូវនៅក្នុងការបញ្ចេញកាកសំណល់ហើយនិងរក្សាតុល្យភាពនៃទឹកនិងអំបិលវ៉ែននៅក្នុងរាងកាយយើងបច្ចុប្បន្នប្រជាជនយើងងាយនឹងកើតជំងឺដំឡូងនោមបាទជាពិសេសអ្នកជំងឺដំឡូងនោមរ៉ាំរ៉ៃមូលហេតុទូទៅបំផុតគឺជំងឺទឹកនោមផ្អែមហើយនិងជំងឺឡើងសម្ពាធជាតិខ្ពស់តែម្ដងដូច្នេះហើយការថែរក្សាសុខភាពកលៀនរបស់អ្នកនៅឲ្យឆ្ងាយពីការខ្សោះជាតិទឹកគឺជារឿងមួយដែលមិនគួរធ្វេសប្រហែសឡើយនៅក្នុងខ្លួនមនុស្សយើងមានដំឡូងនោមពីរតែវាមានរាងដូចជាសណ្ដែកទេបងប្អូនវាចម្រោះទឹកអំបិលវ៉ែសារធាតុគីមីហើយនិងកាកសំណល់ដែលរាងកាយមិនត្រូវការបន្ទាប់មកវាបញ្ចេញទៅតាមទឹកនោមបាទសម្រាប់មុខងារដំឡូងនោមវាមានតួនាទីផ្សេងៗគ្នាមានដូចជាទី1តកតងនឹងការចោលកាកសំណល់វាចោះឈាមយកជាតិពុលហើយនិងកាកសំណល់ផ្សេងៗបងប្អូនទី2តកតងនឹងការស្រូបយករក្សាទុកសារធាតុដែលមានប្រយោជន៍ដល់រាងកាយបងប្អូនទី3បាទគឺវាមានតួនាទីរក្សាតុល្យភាពទឹកនៃរាងកាយបញ្ចេញទឹកដែលលើសពីរាងកាយរបស់យើងនេះនឹងស្រូបយកឡើងវិញនៅក្នុងស្ថានភាពនៅពេលដែលខាតជាតិទឹកបាទហ្នឹងគឺជាតួនាទីរបស់លៀនតែម្ដងទី4បាទគឺរក្សាតុល្យភាពជាតិរ៉ែអាស៊ីតហើយនិងអាកាឡាំងនៅក្នុងរាងកាយរបស់យើងទី5បងប្អូនណាគឺគ្រប់គ្រងសម្ពាធឈាមជំងឺដំឡូងនោមអាចបណ្ដាលឲ្យលើសសម្ពាធឈាមបានណាទី6បងប្អូនណាគឺតកតងនឹងការគ្រប់គ្រងមុខងាររបស់ហូម៉ូនវាមានដូចជាហូម៉ូនដែលតកតងនឹងការផលិតកោសិកាឈាមក្រហមណាបងប្អូនទី2ហូម៉ូនដែលពាក់ព័ន្ធនឹងការគ្រប់គ្រងសម្ពាធឈាមបាទហើយនឹងហូម៉ូនមួយទៀតគឺតកតងនឹងហូម៉ូនដែលរក្សាតុល្យភាពកាល់ស្យូមតែម្ដងដែលវាមានវីតាមីន D ហើយនិងហូម៉ូនប៉ារ៉ាទីរ៉ូអ៊ីតហ្នឹង